We'll be right back.
nghe mùi sân ba này ôi chứ các bà nè mơ thả bà sẽ ghét lư ta kích kích lu ôi bà mà thả lấy cái đi à à tê sẽ lạnh bắt đang phê lên vì lôi như là phê lên biết sẽ đập máu cùi trong mặt mỏng á phê lên đang đặt bê là đã rôm thông bà ấy vay cái này luôn con cái lời bọn nó vay cái này luôn ôi lên xanh ta vay chẳng thích chết bà khá chẳng lên mà nhầm ở đây chẳng thích chụp lại vô phai mẹn ba nọc chất chụp lại vô bái nên gặp ai xanh mình lấy chụp mình đây bê miên xanh hà tí bê ái da cô lên xa cô thay lên ta bà đâu hello bro hoi nil chang man ana thau chum tau ka rona bat pho ai ka la lai khang lo pa chang so kho chang ana on at bong moi on yum at man tai top fan ni kham mai lai yum at ban top fan ma yum at tau chou 1 2 3ប៉ណ្ណីបានណាប៉ណ្ណឹងនឹងបាញ់ឆ្នះគេមកទឹកចាណាណាដូចគ្នាសមសាក់ណាឡើងដៃបន្តិចមកសាក់ហុកឆ្មាណាតាគ្នាពីមុនណាកន្លែងនឹងមានអសសាក់អឺខ្ញុំសាក់យូរហើយតាំងពី2015មកណាតាគ្នាអឺខ្ញុំសាក់ឈ្មោះតែមិនមែនឈ្មោះណាគេអឺឈ្មោះខ្ញុំស្លាញ់អញ្ចឹងណាឈ្មោះយ៉ងខ្ញុំស្លាញ់ឈ្មោះនឹងខ្ញុំដាក់សាក់ឡើងនឹងឈ្មោះយ៉ងហើយតបឲ្យមានតាគ្នាជឿអត់ខ្ញុំយើងសាក់មួយអឺប៉ែជាគ្នាគាត់ធ្លាប់ដឹងឯងគ្នាយើងខ្លះក៏អត់ធ្លាប់ដឹងឯងអឺបើសិនជាអ្នកគ្នាអត់ទាន់មានសាក់លើខ្លួនបើសិនជាចង់ចាក់បើសិនជាចង់ចាក់ចាក់អីដែលមានន័យចាក់អសឲ្យមានន័យឧទាហរណ៍ថាខ្វះអីអសដែលមានន័យមកកណ្ដោអញ្ចឹងណាចាក់អីដែលមានន័យចាក់ហុកអីដែលបើសិនជាចាក់ហុកចាក់ហុកនឹងឲ្យមានន័យឧទាហរណ៍ថាចាក់យើងចាក់ខ្លាតំណាងឲ្យអីចឹងខ្លាតំណាងឲ្យអីកាចហៅអីអីចឹងណាចាក់ហុកតោឬក៏ចាក់ហុកនេះអីអីចឹងណាលក្ខណៈអញ្ចឹងអឺអ្នកគ្នាជឿខ្ញុំបើណាគេអត់ជឿខ្ញុំមិនដឹងទេតែបើសម្រាប់ខ្ញុំជឿពីមុនខ្ញុំអឺពីមុនខ្ញុំស្លាញ់ខ្ញុំគាត់តែស្លាញ់ឈ្មោះយ៉ងហ្នឹងឯងខ្ញុំស្លាញ់ឈ្មោះឡាំយ៉ងប៉ុន្តែអឺខ្ញុំអត់ស្លាញ់តួអង្គឡាំយ៉ងឯងតែខ្ញុំស្លាញ់ឈ្មោះឡាំយ៉ងហ្នឹងតទៅពេលហើយខ្ញុំក៏ដាក់ឈ្មោះចាក់លើដៃហ្នឹងខ្ញុំដាក់ឈ្មោះយ៉ងអឺតទៅពេលហើយរបៀបលក្ខណៈថាពេលខ្ញុំចាក់សាក់ហ្នឹងហើយខ្ញុំអត់បានដឹងខ្លួនទេថាពេលដែលយើងសាក់ទៅជីវិតយើងឬក៏ចរិតយើងឯងអាចនឹងដូចអាអីដែលយើងចាក់ហ្នឹងណាយល់ឡើយពួកវាមានន័យទៅកាន់អឺបុគ្គលម្នាក់ដែលឈ្មោះឡាំយ៉ងហ្នឹងយល់នៅប៉ុន្តែពេលហ្នឹងគ្រាន់តែស្រឡាញ់យល់ឡើយគ្រាន់តែស្រឡាញ់វាអញ្ចឹងមិនចង់អូនអត់តែបងនិយាយទៅនៅក្នុងឡាយខ្ញុំពេលច្រើនខ្ញុំអេតបានតែ top fan ទេយល់ឡើយចង់ចាក់រូបចាញ់ចាក់ថាអត់តែខ្ញុំនិយាយមែនតើណាណាគេឈ្មោះក៏ឈ្មោះអត់ឈ្មោះក៏អត់ដែរនេះវាតាមជំនឿតែបើខ្ញុំខ្លួនឯងខ្ញុំធ្លាប់ជួបខ្ញុំនិយាយតាមបទពិសោធន៍ដែលខ្ញុំធ្លាប់ជួបបែចាក់តែខ្ញុំអត់ដឹងឯងព្រោះឯកណឹងខ្ញុំនៅក្មេងមិនដឹងហងក្មេងស្ទីលឈាមរាវហ្នឹងឯងវាចឹងទៅពេលហើយក៏ចាក់តែណាក៏ចាក់ទៅអត់បានចាប់អារម្មណ៍ថាវាដូចអីដែរឈ្មោះដែលយើងចាក់ហ្នឹងវាមិនដូចទាំងស្រុងឯងវាថាចរិតយើងអីចឹងអូខ្ញុំអត់ចេះធនណាគេពីមុនខ្ញុំកាចហើយខ្ញុំអឺទៀតពីមុនខ្ញុំកាចហើយខ្ញុំអឺហ្មងណាគេក៏ខ្ញុំឆ្លោះមួយដែរតាមមិននិយាយមួយខ្ញុំស្រួលមិនស្រួលខ្ញុំឆ្លោះមួយខ្ញុំឆេហ្មងមិនឆេគេផ្អើបកាយឆេហ្នឹងឆេគេហ្នឹងផ្អើវាសាក់ប្រៀបធៀបជាមួយនឹងចរិតតួអង្គឡាំយ៉ងហ្នឹងវាដូចស្រៀងតែគ្នាយើងអញ្ចឹងតទៅណាឃើញ2021នេះណាតគ្នាអឹមមានមនុស្សម្នាក់គាត់មកប្រាប់ខ្ញុំថាកែឈ្មោះនឹងចាញ់ហើយបើកែអត់បានគួរតែលុបយល់អត់
បើលុបបើថាចង់លុបទេជន់រុកពីលើទៅហើយនៅឃើញពេលហ្នឹងក៏គាត់ស្ដាប់គាត់និយាយអញ្ចឹងទៅក៏នៅឃើញតែជន់រុកពីលើហ្នឹងទៅជន់រុកឆ្មាអ្នកគ្នាជឿអត់អ្នកធ្លាប់មើលខ្ញុំពីមុនណាខ្ញុំកាចណាអ្នកគេមិននិយាយខ្ញុំទិញចេបអើយខ្ញុំនិយាយម៉ែខ្ញុំកាចាសម័យតែឥឡូវក៏នៅតែកាចដែរតែគ្រាន់រៀង slot តិចវាមិនដែរអត់យល់ទេម្ដងកាចម្ដង slot មិនស្ដាំបានសំឡងទៀតអីអាប្រកាច់នេះមកពីណាពីណៃហ្នឹងអ្ហ៎ slap តពេលមានស្នេហាទីពីរតើដឹងថាបងសំខាន់យ៉ាយ៉ាអូដាក់ Skyler នឹងអត់កើតទេបើជ្រុលបោកបាញ់មកអូអាយអាមួយនោះបាញ់ពីលើឯងស្លាប់បាត់បងជីវិតសៀថាមិនសិនពីពីពីអូចាំខ្ញុំនិយាយតខាន់ចាប់ស្លេះធំនឹងសិនដាក់សញ្ញាខាន់ស្លេះធំនឹងសិនចាំយើងនិយាយតពឹងណាភ្នំពេញណាមិនអមណាណាចាំចៅប្រណប់អ៊ីអឺហាខ្មាស់គេណាប្រដរអមអត់ឲ្យបានមកឡាយចែកបាត់វីតាញ៉ាអូខ្ញុំឈប់យកវីយូហើយប៉ុន្តែគ្រាន់ថាខ្ញុំនៅតែធ្វើការជាមួយនឹង Free Fire តដែរគ្រាន់តែខ្ញុំអត់យកអសវីបាទសិកជួយលោកប្របិនរ៉ាត់ជំរាបសួរម្ដងទៀតបាទអត់ដែរអឺសំឡេងដែរចាហេឡូស៊ីលីហេឡូណាប់ចិត្តហេឡូក្មេងខ្មែរណាប់ចិត្តហេឡូជំរាបសួរតើអស់គ្នាអីបាញ់ផ្លែមិនតាន់បានធ្វើអីហងអស់មនុស្សបាញ់បាទចង់ចាក់គេបាញ់